ស្ងាត់ស្ងាត់បាត់មុខពេលសូរិយាលិចបំភ្លេចរស្មីឈានចូលរាត្រីក្នុងស្បៃអន្ធការចាប់ផ្លឹកនឹកឃើញដល់ធម៌ទេសនាព្រះពុទ្ធដីកាត្រាស់ប្រាប់សាវកសង្ខារសពសត្វតែងខ្ចាត់គ្រប់ប្រាណមិនអាចជៀសបានត្រូវជួបពិតជាមានក្រសខ្មៅគ្រប់គ្រប់វណ្ណៈគង់ជាប់អន្ទៈមច្ចុគ្រប់គ្នាទោះបីពូកែមុជទឹកជ្រែកដីមានពលមន្ត្រីសេនាយោធាអង្គរៈឆ្វេងស្ដាំជួយចាំការពារតែមច្ចុមាគង់ទាយកបានសូមបីអ្នកប្រាជ្ញអង្អាចមោះមុតប្រាជ្ញាជ្រៅផុតហួសពីការស្មានដោយព្រះសម្ពុទ្ធជាក្សត្រខ្សែមខ្សានគង់ជាមិនបានពីមច្ចុដែរឯសត្វធម្មតាអស្ចារវ័យទៅជីវិតរស់នៅល្ងងខ្លៅដោះស្លែគ្មានអវ័យអាងសោះចេះតែអួតដែរឃើញស្លាប់ហែហែនៅតែលយទៀតមានបានតិចតួចភ្លេចអស់ខុសត្រូវសាងរឿងអាស្រូវមិនគិតមើលមៀតខ្លួនតូចមួយសោះឲ្យដីចង្អៀតព្រោះចិត្តចោលមសៀតរស់បៀតបៀនគេចង់ក្រោយត្រូវស្លាប់បាត់បង់ជីវិតគួរមានគុណិតចេះគិតរិះរេរកសាងស្នាដៃទុកក្រាន់ជាគេធ្វើល្អហូហែឲ្យគេចាំទុកព្រោះជីវិតមនុស្សរស់នៅមិនទៀងមើលទៅឃើញផ្អៀងទុនត្រៀនបុករុកថ្ងៃនេះជួបគ្នាសប្បាយសុកសុកថ្ងៃក្រោយរងទុកបាត់មុខខ្លះខ្លះញយញឹមស្រស់ស្រាយឃ្លាតឆ្ងាយទៅបាត់មុខក្រៀមស្រងាត់បានមកបដូរផ្លាស់ជួនកាលបាត់ខ្លួនយ៉ាងឆាប់រហ័សព្រោះជួបព្រាត់ប្រាសស្លាប់បាត់ភ្លាមភ្លាមសរុបសេចក្តីនៃពុទ្ធដីកាគ្រប់រូបសង្ខារមច្ចុតេទៀមយកទៅគ្រប់គ្នាមិនអាចនៅស្ងៀមគួរតែព្យាយាមខិតខំធ្វើល្អក្រាន់បានទីពឹងពុំនឹងអាស្រ័យសម្រាប់ភពថ្មីប្រប័យបវរឬជានិស័យសម្រាប់ក្តីល្អគ្រប់ជាតិដំណរតទៅខាងមុខគិតហួសបណ្ដាចិត្តមនុស្សគិតខុសគិតត្រូវមានសមានខ្មៅមានខ្លៅមានប្រាជ្ញមានទាំងស្លូតបូតមានទាំងកោងកាចមានទាំងអង្អាចមានទាំងអៀនអន់ចិត្តមនុស្សមួយក្រុមកំយកដំរាប់ខុសតលតែស្លាប់ជួបតែអាសន្នគំនិតមិនជ្រៅចិត្តខ្លៅបំភាន់គិតថាខ្លួនក្រាន់មិនអន់ត្រង់ណាគិតខុសប៉ុនមេឃកោតដេកលក់កើតមនុស្សគ្មានកំណើតរស់គ្មានបានការគ្មានបានប្រយោជន៍បន្តិចត្រង់ណាបែរជាគិតថាខ្លួនក្រាន់ជាងគេពោលថាមិនចង់រៀនយកចំណេះនៅពេលបានចេះមិនដែលទំនេរ
ធ្វើការរាល់ថ្ងៃរវល់ច្រើនទ្វេគ្មានពេលទំនេរដើរលេងសប្បាយបើបានសិក្សាចេះដឹងច្រើននោះតែងមើលឃើញខុសកំហុសទាំងឡាយមួយថ្ងៃមួយថ្ងៃមិនដែលសប្បាយមានតែខ្វល់ខ្វាយព្រោះតែចេះដឹងមានមនុស្សម្យ៉ាងទៀតតែងពោលថាខ្ជិលមិនកាន់ទេសិលព្រោះចិត្តនៅខឹងកាន់ទៅខ្លាចដាច់ព្រោះមានកំហឹងដូចដាច់អង្រឹងនាំឲ្យបាបធ្ងន់បើអត់កាន់សិលវាស្រួលខ្លាំងណាស់ធ្វើអ្វីផ្ដេសផ្ដាស់គ្មានទោសទារុណបើមានសិលវិញគឺពិតជាកន់នឹងមានបាបធ្ងន់ជាជាមិនខានមិនហ៊ានកាន់សិលព្រោះតែខ្លាចបាបត្រង់ខុសដរាបចេះតែធ្វើបានកាន់សិលលះបាបបែថារំខានធ្វើខុសសាមានបែឃើញថាល្អចង់ធ្វើបន់ដែរតែខ្លាចធ្វើខុសព្រោះទ្រពរបស់មិនសូវបវរធ្វើមិនបានទេព្រោះខ្ញុំនៅក្រចាំមានរបស់ល្អសឹមធ្វើម្ដងចោះមិនព្រមធ្វើទេបន្តិចបន្តួចចាំចាប់ក្របួចធ្វើធំឯណោះបំណាច់នឹងធ្វើឲ្យល្បីឈ្មោះឲ្យមានទាំងអស់របស់របរឯអ្នកខ្លះទៀតខំឆ្លៀតខាងលេងអាងខ្លួននៅក្មេងវងវែងខ្មៅសមានក្តីប្រមាទក្នុងសាច់ក្តីល្អមិនរៀនទេធัวថាចាំពេលចាស់ខ្លួននៅវ័យក្មេងត្រូវការសបាយមិនត្រូវខ្វល់ខ្វាយទៅគិតប្តេះផ្ដាស់រឿងរៀនធัวអាសម្រាប់តែចាស់ខ្ញុំនៅក្មេងណាស់រៀនមិនសមទេគំនិតបែបនេះគំនិតធ្លាក់ជ្រោះគិតជ្រុលទៅហួសឆ្ងាយពីគេលែងយល់អ្វីអស់គិតខុសទៅទេគិតឃើញហូរហែតែគិតឃើញខុសខ្ញុំសាក់ថាលេងក្រែងលោវាត្រូវតែតាមមើលទៅមិនសូវខុសសោះមិនអត់មានទេមនុស្សគិតបែបនោះគិតបានចោះថាគិតអស់ហើយគិតថាខ្លួនត្រូវមើលទៅល្ងង់សត់គិតមិនមត់ចត់ថាមិនខុសឡើយនេះមកពីគិតជ្រុលហួសពេកហើយទើបមានចំឡោយគួរឲ្យខ្មាស់ខ្មោចខុសបែបនឹងហើយនៅក្រាន់បើទៀតគិតជ្រុលហួសមៀតដូចដុតកំឡោយនេះហើយឈ្មោះថាចេះខ្លាំងឡើងខ្លោចគ្មានបានប្រយោជន៍ចាញ់ខ្មោចទៅទៀតភាពជាមនុស្សល្ងង់វល់វល់វក់វីគ្មានទីបំផុតចិត្តក្តៅដូចដុតរោគសុខមិនបានភាពជាមនុស្សល្ងង់រងទុកអត់ស្រានខុសត្រូវប៉ុន្មានមិនបានយល់សោះតែងតែវង្វេងមិនដឹងការពិតពេញមួយជីវិតគំនិតទុរយោសក្នុងចិត្តវល់វល់គ្រប់ពេលទាំងអស់មិនដឹងត្រូវខុសខ្លួនរស់ដូចស្លាប់កើតទុកក្នុងចិត្តគំនិតអស់ផ្លូវលែងយល់ខុសត្រូវរស់នៅអ៊ូអាប់មួយជាតិជាមនុស្សរស់ដល់ថ្ងៃស្លាប់
មិនយល់ក្បួនច្បាប់សម្រាប់ជីវិតសិលធម៌លំអមនុស្សកំណើតជាមនុស្សទៀបខ្ពស់តាមកម្មតាមពូជធ្លាប់ដាំកាលពីបបពីត្រូវបានដូចម្ដេចមិនអាចគិតទេស្រេចលើកម្មគេជាអ្នកចាត់ចែងតែទោះយ៉ាងណាវាសនាមនុស្សយើងអ្វីអ្វីកើតឡើងដោយសារខ្លួនឯងនៅពេលបច្ចុប្បន្នចេះខំប្រឹងប្រែងរៀបចំចាត់ចែងជីវិតឲ្យល្អភាពជាបណ្ឌិតចេះគិតវែងឆ្ងាយរឿងរ៉ាវទាំងឡាយមានមកជាប់តដំណើរជីវិតចេះតែត្រាច់ចរកើតមកមានក្រមិនសំខាន់ឡើយជីវិតម្នាក់ម្នាក់កើតមកតែងស្លាប់មិនយូរមិនឆាប់ព្រាត់គ្នាអស់ហើយទោះបីជាខ្លួនមានអវ័យក៏ដោយយកមិនបានឡើយត្រូវចោលទាំងអស់ទ្រពធនខ្លួនមានកាលពីរស់នៅដល់ពេលស្លាប់ទៅយកមិនបានសោះមានតែតង្វើដែលធ្វើប៉ុណ្ណោះទើបជារបស់យកតាមខ្លួនបានអ្នកមានបញ្ញាមិនថាមានក្រខំប្រឹងធ្វើល្អកំដរខ្លួនប្រានគិតឃើញថាខ្លួនមិនយូរប៉ុន្មាននឹងត្រូវចែកឋានពីលោកនេះហើយមុនជីវិតស្លាប់ប្រញាប់រកផ្លូវដែលជាគោលដៅដើរទៅរកត្រើយជីវិតមានតិចមិននៅកន់តោយធ្វើល្អឲ្យហើយទាន់មានវេលាកែច្នៃជីវិតឲ្យល្អផលផង់ប្រព្រឹត្តត្រូវត្រង់តម្រង់មាគីព្យាយាមលះបង់អំពើពាលីចិត្តឈប់នឹកនីធัวជាអបាយឈប់សាងកំហុសឲ្យខុសតទៀតអំពើចោលម្សៀតជៀសចេញឲ្យឆ្ងាយលះបង់ឲ្យបានអំពើទាំងឡាយនាំឲ្យអន្តរាយដំណើរជីវិតធ្វើតែអំពើដែលល្អប្រពៃទោះតិចទួចក្តីក៏ខំប្រព្រឹត្តយកអំពើល្អទុកដាក់ក្នុងចិត្តប្រចាំជីវិតលុះលាចាក់លោកជីវិតលំអដោយធម៌សប្បុរសរស់មានកិត្តិយសផុតភាពស្មោកក្រោកបានជាបណ្ឌិតជីវិតមានជោគពួកជនកោកោគោរពបូជាសិលធម៌ក្នុងខ្លួនមាំមួនជានិច្ចជួបរឿងដូចម្ដេចមិនគេចធម៌មីមានសាច់ក្តីល្អគ្រប់ពេលវេលាយកធម៌ជាគ្នាការពារអកុសលរបស់កំរអវ័យអវ័យគ្រប់យ៉ាងនៅក្នុងលោកមានច្រើនកកោកមិនខ្វះឡើយមានតែ4យ៉ាងដែលខ្សត់ខ្សោយមិនសូវជួបឡើយទាំងយើងគេបានកើតជាមនុស្សដោយបុណ្យធំដែលបានសន្សំពីពពេកំណើតមួយនេះក្រខុសគេមិនងាយបានទេកំណើតមនុស្សចំណែកក្តីល្អក៏ក្រណាស់មិនមានផ្ដេសផ្ដាស់ដូចស៊ីជុះអ្នកខ្លះបានត្រឹមរូបរាងមនុស្សការប្រព្រឹត្តនោះដោយតិរិឆានព្រ
្រះធម៌ជាយានដ៏វិសេសស្គាល់មុខកិលេសទាំងពួងបានមិនងាយកើតមានគ្រប់ទីឋានដោយការនឹកស្មានមនុស្សសាមញ្ញព្រះពុទ្ធគឺជាបុគ្គលឯកត្រង់ល្អអណេកមាចោះចាញ់សត្វត្រូវទាំងពួងបានបណ្ដិញឲ្យចេញឆ្ងាយអស់គ្មានសេសសល់បុគ្គលបែបនេះក្រជាងគេមិនងាយមានទេក្នុងសកលបើមានសត្វណាបានស្វែងយល់គឺពិតជាស្គាល់ជាក់មិនខានដោយអវិជ្ជាជាឫសគល់ទើបសត្វមិនយល់ការពិតបានទោះមានព្រះពុទ្ធច្រើនហ៊ុះស្មាននៅតែអខានឆ្លងជាតិភពចំណុចទាំង4សុទ្ធតែក្រជាចំណុចល្អល្អមកសពប៉ុន្តែសត្វលោកសែនអភ័ព្វមិនងាយបានជួបដោយចិត្តចង់ពេលនេះពួកយើងបានជួបហើយមិនគួរណាឡើយនៅបងអង្គធ្វើឲ្យវេលីល្អផរផង់បាត់បង់តោទេគ្មានខ្លឹមសារគួរតែខិតខំកុំទំនេរខំប្រឹងរិះរេពិចារណាត្រូវតែព្យាយាមស្ដាប់សិក្សាស្វែងរកបញ្ញាចេញចាក់ភពល្អព្រោះបញ្ញាផ្ទៃមេឃស្រឡះប្រះចាក់ពពកសូរិយារះមកបំភ្លឺលោកាដួងចិត្តស្អាតល្អព្រោះមានបញ្ញាឯសិលភ្លឺថ្លាដោយសារវាចារាត្រីភ្លឺល្អដោយដួងព្រះច័ន្ទភាពមិនប្រកាន់ក្តីទុកបានស្រាធ្វើតែរឿងល្អភ័យព្រួយត្រូវផ្អាកខុសឆ្គងសម្រាកចិត្តឆប់កង្វល់ទ្រាំរស់ក្នុងភពធម្មជាតិលើភ្នំផ្ដុំដោយឈើព្រៃរុក្ខជាតិខៀវខ្ចីប្របីគួគាប់បាក់សាបាក់សីរស់តាមទំលាប់ព្រោះតែខ្លួនធ្លាប់រស់នៅសុខសានភ្នំមានផ្ទាំងថ្មលំអដងខ្លួនមានរូងបិទពួនលាក់ខ្លួនចិត្តបានសត្វព្រៃតូចធំសំងំលាក់ប្រានជាទីសុខសាន្តសម្រាប់ជីវិតកន្លែងធ្លាប់នៅបានសុខសប្បាយមិនចេះនឿយណាយស្រឡាញ់ជាប់ស្អិតទ្រាំនៅរហូតអស់មួយជីវិតមិនអាចដកចិត្តទៅទីណាទេពេលខ្លះមានទុក្ខមិនសុខក៏ដោយមិនបោះបង់ឡើយខ្លាចទុក្ខច្រើនទ្វេថាទោះយ៉ាងណាក៏គ្រាន់បើដែរព្រោះធ្លាប់ស្គាល់គេជាងកន្លែងថ្មីទៅទីផ្សេងផ្សេងខ្លាចក្រែងខកចិត្តខុសពីគំនិតដែលគិតលោកលីសង្ឃឹមបានសុខប្រែទុក្ខរិញរៃដូច្នេះទីថ្មីមានភ័យច្រើនណាស់ព្រោះតែខ្លាចខ្លួនសម្រាប់ចិត្តខុសមានតែទ្រាំរស់នៅកន្លែងចាស់ទោះឮគេថាទីថ្មីល្អណាស់ក៏មិនចង់ផ្លាស់ទីកន្លែងឡើយចិត្តជាប់ជំពាក់នឹងទីកន្លែងកើតការហួងហែងមិនអាចបែរក្រោយទោះបីមានទុក្ខដូចម្ដេចក៏ដោយ
មិនរៀថយឡើយអាចទ្រាំនៅបានដោយចិត្តសពសត្វគ្រប់ប្រានក្នុងលោកជួបរឿងទុកសោកឥតមានស្រាក់ស្រានរស់នៅជួបជុំញាតិមិត្តសន្តានដកចិត្តមិនបានស្រឡាញ់ជាប់ស្អិតមិនព្រមដើរចេញអំពីភពឡើយថាបានសុខហើយនៅក្នុងជីវិតរស់នៅរាល់ថ្ងៃគ្មានអ្វីត្រូវគិតជួបជុំញាតិមិត្តសប្បាយខ្ញៀវខ្ញាបានសុខតិចតួចភ្លេចទុកប៉ុនភ្នំធ្លាប់ត្រហោយុំខ្សឹបខ្សួលសោកានឹកមិនឃើញសោះរឿងទុកខ្លោចផ្សាដឹងតែពីថាសុខសប្បាយណាស់ទ្រាំនៅក្នុងភពមិនព្រមដើរចេញមានទុកម្ដេចមិញក៏ចិត្តមិនផ្លាស់ទោះបីក្នុងភពជួបរឿងព្រាត់ប្រាសថាស្រឡាញ់ណាស់ភពចាស់ធ្លាប់នៅដកចិត្តម្ដេចបានទីធ្លាប់អាស្រ័យទោះមានទុកភ័យរឿងរាវអាស្រូវមិនព្រមចោលទេកន្លែងធ្លាប់នៅថាវាកក់ក្ដៅជាងកន្លែងផ្សេងទៅព្រះនិព្វានមិនមានអ្វីសោះគ្មានញាតិស្រីប្រុសមិត្តភ័ក្ដិចាស់ក្មេងមិនមានគ្នីគ្នាកោក្រឹកកោក្រែងក្រាន់នេះយីលេងឲ្យសប្បាយឡើយមើលទៅដូចជាស្ងប់ស្ងាត់ខ្លាំងណាស់គ្មានមនុស្សក្មេងចាស់ប្រឡែងគៀកកោយមិនចង់ទៅទេឋានអីក៏ដោយឋានមនុស្សនេះហើយទើបគួរចង់នៅឯឋានទេវតាគេថាសប្បាយតើរូបរាងកាយស្រស់ល្អម្ដេចទៅគេថាទីនោះគួរឲ្យចង់នៅតែគិតមើលទៅចាញ់ឋានមនុស្សទេឋានមនុស្សសម្បូរហូរហៀរខ្លាំងណាស់មានមិនចេះខ្វះព្រៃភ្នំទុនលេវត្ថុប្រើប្រាស់មានច្រើនហូហែមានមិនខ្វះទេដែលគេផលិតនៅសម័យនេះកាន់តែអស្ចារ្យបើមានដុល្លារចាយមិនបាច់គិតទិញឡានម៉ូតូទូរស័ព្ទតាមចិត្តកំដរជីវិតឲ្យបានសប្បាយវប្បធម៌ពុទ្ធសាសនាវប្បធម៌ដែលល្អគឺពុទ្ធសាសនាទោះជាតិណាណានៅក្នុងលោកីទោះក្មេងទោះចាស់ទោះប្រុសទោះស្រីតែងល្អប្រពៃគ្មានអ្វីទាស់ឡើយព្រះពុទ្ធសាសនាតែងតែអប់រំពីតូចដល់ធំឲ្យខំរកត្រើយដោយការប្រព្រឹត្តធ្វើល្អនេះហើយដែលជាកោះត្រើយនៃក្តីសុខពិតបរិស័ទទាំងអស់ក្នុងពុទ្ធសាសនាទោះនៅទីណាក៏មិនបាច់គិតរឿងដែលសំខាន់ត្រង់មានគុណិតនាំគ្នាប្រព្រឹត្តតាមពុទ្ធអវាទខំប្រឹងប្រតិបត្តិកុំចាត់ទុកសោកលះភាពស្មោកគ្រោកមន្ទិលមិនស្អាតរើសយកតែល្អឲ្យបានដាច់ខាតព្យាយាមសង្វាតសំអាតកាយចិត្តកាយវាចាល្អជាប់តជានិច្ចក្នុងចិត្តរំលេចមានពុនលឺពិតមានភាពស្រស់ថ្លានៅក្នុងជីវិតទាំងកាយទាំងចិត្តរស់នៅបានសុខ
រស់មានតម្លៃអាស្រ័យអប់រំទោះតូចទោះធំទោះប្រៃទោះស្រុកបានល្អទាំងអស់អត់មានរើសមុខបានរួចផុតទុកបានសុខល្ហែល្ហើយខ្ញុំរស់ដល់ពេលណាដែរសូរិយាចេះតែលិចបាត់ច្រើនដងវេលាកន្លងអត់វិលត្រឡប់វ័យខ្ញុំវិវត្តទៅមុខអត់ឈប់ព្រឹកល្ងាចថ្ងៃយប់កាន់តែជិតអស់មួយថ្ងៃមួយថ្ងៃខុសប្លែកជានិចភ្លេចភ្លេចខ្ញុំចាស់មិនដឹងខ្លួនសោះវិវត្តពីតូចពេញវ័យកំឡោះឥឡូវវ័យនោះដើរហួសទៀតហើយតើខ្ញុំអាចរស់ដល់ពេលណាដែរបើមើលឃើញតែព្យាធិឥតស្បើយជីវិតមួយនេះមិននៅយូរឡើយចិត្តអស់ពេលហើយតើពិតមែនទេសម្រស់ជីវិតសម្រស់ធម្មជាតិល្អដោយមនុស្សថែមើលរាល់ថ្ងៃខែគ្រប់ប្រាំងវស្សាបីដូចចិត្តសត្វដែលកើតជ្រះថ្លាព្រោះមានបញ្ញារក្សាជានិច្ចចេះថែទាំចិត្តឲ្យថិតក្នុងធម៌ចិត្តស្រឡះល្អពន្លឺរំលេចចិត្តមានបញ្ញាភ្លឺថ្លាជាងពេជ្របានល្អជានិច្ចក្នុងមួយជីវិតបើចិត្តល្អហើយមានអវ័យទាស់ទៀតរឹកពៀមាយាទក៏ទៅតាមចិត្តកាយនិងវាចាគ្រប់ការប្រព្រឹត្តមានតែសុចរិតមិនប្រែប្រួលឡើយសម្រស់ជីវិតព្រោះចិត្តតែម្យ៉ាងជាអ្នកស្អិតស្អាងឲ្យល្អមុខក្រោយបើសិនជាចិត្តបានល្អអស់ហើយធ្វើអ្វីក៏ដោយក៏ល្អទាំងអស់